មានមូលហេតុជាច្រើនដែលបណ្ដាលឲ្យកើតជាដង្កូវដួងស៊ីដើមឬក៏ស៊ីគល់ស្វាយចន្ទីបាទប៉ុន្តែនៅក្នុងវីដេអូមួយនេះខ្ញុំសូមលើកយកតែមួយហេតុផលដើម្បីធ្វើការវិនិច្ឆ័យចែកជូនដល់ពុកម៉ែបងប្អូនប្រជាកសិករយើងមូលហេតុដែលបណ្ដាលឲ្យកើតជាដង្កូវដួងស៊ីដើមស្វាយចន្ទីត្រូវប៉ះនឹងវត្ថុរឹងឬក៏មានមនុស្សទៅដំនៅផ្នែកណាមួយនៃដើមស្វាយចន្ទីដូចជាដើមឬក៏គល់បណ្ដាលឲ្យចិញ្ចัวកន្លែងដែលចិញ្ចัวនោះហើយដែលបង្កឲ្យកើតជាមេរោគពីព្រោះថាការដែលចិញ្ចัวវាបណ្ដាលឲ្យមានសត្វជាច្រើនពងដាក់កន្លែងដែលវាមានរបួសស្នាមវាមិនខុសពីមនុស្សទេកាលណាដំមនុស្សយើងមានដំបៅហើយវាតែងតែមានរុយឬក៏មានមេរោគផ្សេងផ្សេងមកចោមនៅកន្លែងដំបៅនោះយ៉ាងណាមិញចំណែកឯស្វាយចន្ទីក៏វាដូចនោះដែរដើម្បីកុំឲ្យកើតមានដង្កូវដួងនៅលើដើមស្វាយចន្ទីរបស់យើងយើងគួរតែពិនិត្យមើលយើងឧស្សាហ៍ពិនិត្យមើលទៅលើដើមស្វាយចន្ទីនេះមួយមួយដើម្បីកុំឲ្យវាមានស្នាមប៉ះទង្គិចឬស្នាមដំណាមួយដែលមើលទៅឃើញមានចិញ្ចัวហើយនោះយើងត្រូវតែប្រញាប់កឹះឬជីកដង្កូវដួងនោះចេញឲ្យអស់រួចហើយយើងជូតវាឲ្យស្អាតជាបន្តទៅទៀតនេះគឺដល់វគ្គត្រូវព្យាបាលទៅលើរបួសចន្ទីដែលបង្កឡើងដោយសត្វដង្កូវដួងការព្យាបាលទៅលើរបួសបែបនេះគឺយើងត្រូវតែយកប្រេងម៉ាស៊ីនទៅលាបទៅលើមុខរបួសដែលបង្កឡើងដោយដង្កូវដួងគឺយើងត្រូវលាបវាឲ្យសពទៅលើមុខរបួសនឹងហើយលាបឲ្យពេញឬក៏មួយយ៉ាងទៀតយើងត្រូវយកថ្នាំពុលយើងត្រូវយកថ្នាំពុលលាបទៅលើកន្លែងរបួសនោះដើម្បីការពារកុំឲ្យមានសត្វមកពងដាក់ទៀតបន្ទាប់មកទៀតយើងត្រូវប្រើថ្នាំបើដើម្បីជំនួយដល់ការលូតលាស់របស់ស្វាយចន្ទីដែលវាត្រុតត្រោមដោយសារការបំផ្លាញនៃពពួកដង្កូវដួងនេះវាមានធ្វើឲ្យស្វាយចន្ទីបាត់បង់នៅសារធាតុចិញ្ចឹមរបស់វាជាច្រើនដែលគេហៅថាធម្មពលខ្ញុំសូមថ្លែងអំណរគុណដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ដែលតាមដាននិងទស្សនារាល់វីដេអូរបស់ខ្ញុំតាំងពីចំណុចចាប់ផ្ដើមរហូតដល់ចំណុចបញ្ចប់ខ្ញុំសូមជូនពរដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ឲ្យជួបតែពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិញ្ញៈកំបីឃ្លានឃ្លាតឡើយសូមអរគុណ។